ជំរាបសួរជំរាបសួរខ្ញុំឈ្មោះចេតាជាប្រធានគម្រោងកៅផ្នែក Wildlife Insight ហើយខ្ញុំឈ្មោះវិសាលដែលជាអនុប្រធានគម្រោងនៃកៅផ្នែក Wildlife Insight ពួកយើងមកពីសាកលវិទ្យាល័យ Paragon ហើយពួកខ្ញុំរៀននៅសាកលវិទ្យាល័យ Paragon ដែលនៅឆ្នាំទី2មកពីផ្នែក Department MIS Management Information System សម្រាប់ការបង្កើតគម្រោងនេះនឹងខ្ញុំមានអារម្មណ៍សប្បាយរីករាយមែនតើដែលបានបង្កើតគម្រោងកៅផ្នែកនេះឡើងដែលខ្ញុំមានអារម្មណ៍ថាខ្ញុំបានចូលរួមចំណែកក្នុងការអភិរក្សសត្វព្រៃនិងផ្សព្វផ្សាយវាបន្តខ្ញុំក៏ដូចគ្នាពិតជាមានអារម្មណ៍សប្បាយរីករាយមែនតើដែលឃើញយុវជនយើងមួយចំនួនដែលបានចូលរួមក្នុងការចូលសិក្ខាសាលាមួយដើម្បីបង្ហាញពីការយល់ដឹងបន្ថែមនៅក្នុងការការពារអភិរក្សសត្វព្រៃហើយខ្ញុំបានឃើញតាមរយៈការធ្វើ project មួយនេះតាមសត្វព្រៃមួយចំនួនដែលត្រូវបានបាត់បង់នឹងគឺវាជារឿងសំខាន់ដែលយើងចាំបាច់ត្រូវតការពីទាំងអស់គ្នាហើយមួយទៀតបញ្ហាដែលយើងរកឃើញនៅពេលដែលយើង along the way នៃការធ្វើ research project ហ្នឹងគឺយើងតាក់ទងជាមួយថាក្នុងភពផែនដីរបស់យើងគឺមានអន្តរកម្មរវាងគ្នាជាមួយមនុស្សធម្មជាតិសត្វហើយបើស្អីយើងបាត់បង់អីមួយគឺវាប៉ះពាល់ដល់ការរស់នៅរបស់យើងទាំងអស់គ្នាហើយជាក់ស្ដែងក៏ដូចជាការបាត់បង់សត្វព្រៃក៏ជាចំណែកមួយធំដែលធ្វើឲ្យយើងប៉ះពាល់ដល់អាកាសធាតុរបស់យើងដែរវាធ្វើឲ្យមានការបំរែបំរួលអាកាសធាតុដោយសារតែសត្វព្រៃវារីឡេទៅលើដាំឈើរបស់យើងហើយបើមិនជាយើងមានការកាត់ដាំឈើអីទៀតនោះគឺវាបាត់ចំណងសត្វព្រៃទៀតគឺវាប៉ះពាល់ដល់បំរែបំរួលអាកាសធាតុរបស់យើងអញ្ចឹងណាម្យ៉ាងវិញទៀតបើមិនជាអ្នកនរគ្នាឃើញថានៅតំបន់ណាមួយដែលមានការដូចជាការជួញដូរសត្វព្រៃពីតំបន់មួយទៅកាន់តំបន់មួយអ្នកនរអាចធ្វើការទាក់ទងទៅកាន់ខាងក្រុមបលល្មើសសត្វព្រៃដែលមានលេខទូរស័ព្ទ012 500 094ជាចុងក្រោយនេះខ្ញុំសូមផ្ញើ message មួយចំនួនទៅកាន់អ្នកទេសនាក៏ដូចជាយុវជនដែលនៅចំនួនរបស់ពួកខ្ញុំពួកអីមានតែពួកយើងហ្នឹងឯងដែលជាអ្នកចំនួនក្រោយក្នុងការ take action ទៅលើបញ្ហានេះអញ្ចឹងបើសិនជាមិនយើងតើអ្នកគេទៀតយើងចាំអ្នកគេទៀតអញ្ចឹងយើងគួរតែ take action ក្នុងការអភិរក្សសត្វព្រៃរបស់យើងទាំងអស់គ្នាសូមអរគុណ